រឿងខ្ងានចុងធឿហងមានរឿងដំណើរមកថានៅក្នុងបឹងដ៏ធំមួយមានហ្វូងខ្ងាននិងហ្វូងហងរស់នៅក្នុងបឹងជាមួយគ្នាមានខ្ងានមួយក្បាលពេលធំពេញរូបរាងវាមានស្លាបនិងរោមស្រស់ស្អាតសម្បូរដូចសម្លៃនាំឲ្យវាពេញចិត្តនឹងខ្លួនវាជាខ្លាំងខ្ងានតែងតែហែលេងជុំវិញបឹងថ្ងៃមួយវាក្រឡេកឃើញហង្សមានរូបរាងស្រស់ស្អាតកាយវិការល្វុចល្វន់គួរឲ្យចង់កយោគុណវាធ្ញាក់ផ្អើលយ៉ាងខ្លាំងមិននឹកស្មានថាមានសត្វហង្សដែលមានអ្វីល្អដូចនេះសោះពេលនោះវាមើលស្រមោលខ្លួនឯងក្នុងទឹករួចសម្លឹងមើលមករោមរបស់ខ្លួនហើយឃើញថារោមហាក់ដូចជាមិនខុសអ្វីប៉ុន្មានទេវាក៏សម្រេចចិត្តឈប់ធ្វើជាខ្ងានវានឹងកែប្រែខ្លួនទៅជាហង្សវិញម្ដងបន្ទាប់មកវាព្យាយាមដកកឲ្យវែងដូចហង្សធ្វើកាយវិការគ្រប់យ៉ាងតាមហង្សតែគួរឲ្យអនិច្ចាខ្ងាននៅតែជាខ្ងានដដែលអ្វីដែលខំកែប្រែទាំងប៉ុន្មានបាងត្រឹមតែធ្វើឲ្យវាឈឺចាប់រោយស្រពន់នឿយហត់និងហាក់មានអ្វីមករំខានចិត្តជាប្រចាំជាពិសេសទាំងមនុស្សសត្វទាំងឡាយពុំមាននរណាគិតថាវាជាហង្សអ្វីឡើយមិនតែប៉ុណ្ណោះខ្ងានដែលនៅក្នុងក្រុមជាមួយវាចាប់ផ្ដើមមិនពេញចិត្តនឹងចរិតជាហង្សរបស់វាគ្រប់គ្នាគំនិតអប់រំចូលធ្វើជាខ្លួនអ្នកព្រោះអ្នកមានអ្វីគ្រប់យ៉ាងដែលល្អក្នុងខ្លួនរបស់អ្នកស្រាប់ទៅហើយការយកតម្រាប់នឹងធ្វើជាអ្នកដទៃវានឹងធ្វើឲ្យយើងហត់នឿយនិងមានអារម្មណ៍ពុំស្ងប់ដោយអ្វីដែលជាខ្លួនរបស់អ្នកឡើយ